ងហ្វាឲ្យខ្ញុំចូលសៀនជាមួយអូនវ៉ាន់ដែរមកណាហើយមិនបានទេអូនវ៉ាន់ណាគេគឺជាតារាល្បីលំដាប់ប្រទេសចោះយើងនេះតែប្រឡូកតែល្បីក្នុងភូមិតែល្បីផងប្រឹងលើចូលសៀនមួយគេមិនកើតណាបងហ្វាឲ្យខ្ញុំសុំវងអូថាបានគឺបានទេតែតាឆ្ងាយទេតណាហេងាមករៀបចំលឿនលឿនណាបាទចាអូហេងាម្នាក់នេះមើលមកកលផ្កាទៅនេះតិចមើលដាក់តាចាដាក់តាហ្នឹងឲ្យបាញ់កលទេមើលស្អីទៅតាឯណាគេយប់នឹងលោកឯលោកដឹកខ្មោចពេលកូនគ្រាន់តែស្ដាប់ក៏ព្រឺដែរព្រឺដល់កញ្ចុញអូនហ្មងទៅលេងនេះណាចេះលោកអើយអូនេះណាដល់ណេះសោះអញខំភ័យអូយវាចិត្ត10ម៉ោងថតតែយំសោកឯនេះអាណាងាប់បងហ្វាអូយយំមិនបានងាប់ឯណាមែនទេអើយបងហ្វាខ្ញុំចង់ចូលសិនជាមួយអូនវ៉ាន់ដែរអើយតាមបានគឺបានហើយបងហ្វាក្តីសម័យរបស់ខ្ញុំហ៎គឺចូលសិនជាមួយអូនវ៉ាន់ព្រោះអូនវ៉ាន់ណាជាអាយដលរបស់ខ្ញុំអើយបងហ្វាជួយខ្ញុំផងណាខ្ញុំមិនភ្លេចគុណបងហ្វាទេណាបងហ្វាណាអឺតាមើលទៅចរិតអូនឯងក៏ល្អគួរសមដែរចាំបងនិយាយមួយអូនវ៉ាន់ឲ្យបើគេព្រមក៏ព្រមទៅបើគេអត់ក៏បងមិនដឹងថាត្រូវធ្វើម៉េចដែរអរគុណណាបងហ្វាអើមើលជួទឹកភ្នែកទឹកសាប៉ាឲ្យស្អាតណាស់ចិត្តដល់ម៉ងថតទេចាអូយទៅទេទៅតែងដល់ហើយនេះហេងហេងមើលម្នាក់ជួយអង្កលផ្កានេះមើលបាទចាណោះណាកើតអត់ណាចាបាច់អង្កលទេទុកហ្នឹងឯងចាចាចាហើយមានការអីមានការផងហៅលេងហ្នឹងអានេះចាញ់មកចង់ញ៉ៃឯងហ្មងនេះអាយហៀមកហៀចេញកុយលេងសិនណាហៀអញ្ចឹងអង្គុយហៀអូនលេងនេះគឺជាម្ចាស់ sponsor ផលិតកម្មរបស់យើងអូយជម្រាបសួរហៀបាទចុះឯណាតារាបង្ហាញម៉ូដដែលខ្ញុំកត់ទូថតផ្សាយផលិតផលហ៎អូគឺអូនវ៉ាន់ណាហៀអូនវ៉ាន់ណាបន្តិចទៀតមកដល់ហើយហៀចាំបន្តិចសិនណាណាហ្វេនហ្វេនទាំងអស់គ្នានេះជាម្ចាស់ sponsor ដែលចុះកុងតាជាមួយអូនវ៉ាន់ចំនួន50ឆ្នាំជំរាបសួរលោកបាទណែពងឡាយមែនណាចាមូលហេតុអ្វីដែរបានជាលោកសម្រេចចិត្តចុះកងតាជាមួយអូនវ៉ាន់ចំនួន50ឆ្នាំដោយសារតែខ្ញុំសម្លឹងឃើញថាតារាបង្ហាញមកម្នាក់នេះមានភាពល្បីល្បាញខ្លាំងណាស់នៅក្នុងប្រទេសយើងហើយខ្ញុំជឿជាក់ថាពួកយើងនឹងរីកចម្រើនជាមួយគ្នាយ៉ាងមហាសាលអូយមិនមែនណែហ្វេហ្វេទាំងអស់គ្នាកុំភ្លេចរងចាំទស្សនា spot ថ្មីរបស់វ៉ាន់ទាំងអស់គ្នាណាបាយបាយអឺចែខ្ញុំ live មិញភ្លេចបើក internet ងាប់មានប្រកាច់អង្គំកែហើកែរៀងចង់ចាប់ខ្សែតកែនេះចង់ក្រោយវា live បើក internet អឺសុំទោសហ่าចែសុំទោសសុំ live ម្ដងទៀតហ่าចែអូយបាយ live បាយអីហេធន់អារម្មណ៍ហេតើតើឆ្ងាយអូចែអូតើតើលឿនហៀឲ្យខ្ញុំសុំកាន់ផលិតផលដែរមកណាហៀអូហៀនេះគឺជាអនឡេនគឺជាតារាបង្ហាញមកតែតែប្រឡូកថ្មីថ្មោងតែសមត្ថភាពគេគ្រាន់ដែរអត់អីអញ្ចឹងឲ្យគេថតជាមួយអូនវ៉ាន់ចុះអូយចាចាចាអញ្ចឹងចាំខ្ញុំទៅឆែកជាមួយអូនវ៉ាន់បើអូនវ៉ាន់គេអូខេដាក់ផ្លុចចូលហ្មងអូយអូនវ៉ាន់មកល្មើមហ៎អូយស្ងាត់ផងចំទៀលម៉េះមិនទៀះយើងនៅហ្នឹងឯងណែអូនវ៉ាន់ណាចែមានរឿងចង់ពិភាក្សាជាមួយរឿងអីហ៎ចែ
គឺម្ចាស់ sponsor របស់យើងហ្នឹងណាគាត់ចង់ឲ្យអូនណាថតជាមួយនោះ online នោះដែលជាតារាបង្ហាញមកទៅតាមតែប្រឡូកថ្មីថ្មោងអូនគិតមិនដែរគេ fan របស់អូនដែរមានអីចាមើលទៅគាត់គួរឲ្យស្រឡាញ់តើអត់អីទេគាត់អាចរួមការងារជាមួយខ្ញុំបានអូយបើអញ្ចឹងចាអរគុណច្រើនណាអូនណាណែអូនលេងណាមកនេះនោះអូនវ៉ាន់គេប្រើនោះចូលផ្លុចចាអរគុណណាអូនវ៉ាន់ហេងហេងបាទចាមើលតែសួរកាមេរ៉ាមែនមើលនេះអូនវ៉ាន់នេះមកនឹងកាណាវាមកតែសួរវាលឿនបាទចាអូនវ៉ាន់ណាចាសុំទោសណាដែលធ្វើអូនចាំយូរជាលើកទី2ចាអត់អីចាចាអាមិនចេះក៏បានមកហើយចាអាវាមិនមិនទេដែរកូនគាត់ក្តៅខ្លួនអើយបែធងអស់ហើយលោកអាយលោកមកសើមអញប្រពន្ធវាជាប់ច្រងទលែកហ្នឹងណាកូនវាក្តៅខ្លួនអីកន្ទងបញ្ហាច្រើនម៉េះអត់ចាបើកាមេរ៉ាមែនអត់បានមកថតទូរស័ព្ទដូចមិនសើមអញក៏បានដែរអញ្ចឹងក៏បានដែរអូនអើហើយម្នាក់ម្នាក់ម្នាក់ចាត់ការបាទចាអាហា1 2 3កាមេរ៉ាត្រៀម action ដល់ស្ដាយដល់ស្ដាយអូខេ last look beautiful girl ហើយខោចាត់អស្ចារ្យមកយកមកលេងបោះអើអូយឡាក់អានមកអូខេអូខេដល់ស្ដាយអូយឡាក់សាច់ស្រួលនេះអាខាត់ខាត់ខោចាត់អកូនច្រើនណាហេដល់បានអញ្ជើញមកមើលដល់កន្លែងផ្ទាល់បាទសេហ្វាចាហេចាខ្ញុំចង់បានតារាបង្ហាញម៉ូដឈ្មោះថាអ៊ុនវ៉ាន់នោះមកធ្វើជាសងសាររបស់ខ្ញុំសេហ្វាជួយរៀបចំខ្ញុំផងណាចង់ខ្ញុំឲ្យ10 20ម៉ឺនដុល្លារចាយលេងអូយអ៊ុនវ៉ាន់ណាមិនចេះផ្ដេសផ្ដាសទេហេតែបើហេចង់បានលឿនណានេះនេះអាចមើលសេហ្វាបានទាំងសម្រស់ទាំងអីមិនចាញ់គ្នាទេគឺស្អាតដូចគ្នាតែម្ដងខុសវាលក្ខណៈថាស្អាតផ្លេចពីគ្នាមុខដូចខ្មោចហ្នឹងអាយ៉ាមិនໃຫយឥឡូវចេះចាំសៃប៉ាទៅនិយាយជាមួយអង្វាន់ឲ្យតែហៀសន្យាជាមួយខ្ញុំណាសន្យាអីសន្យាថាហៀនឹងយកខ្ញុំធ្វើជាប្រពន្ធទី2ក៏ប្រពន្ធចង់ហ្នឹងណាងាប់ហើយបើខ្ញុំចូលនិយាយប្រពន្ធចង់ហើយខ្ញុំហៅអ្នកណាដែលស្អាតស្អាតជាងនេះបន្តិចហើយខ្ញុំមិនយកយើងទេមុខនេះខ្មោចអូយហៀអូហៀមកថាគេមុខនេះខ្មោចណាគេឡើងខ្ជូតអូហៀបានអញ្ចឹងខ្ញុំទៅវិញណាលើក្រោយរួមការងារជាមួយគ្នាទៀតចាបាយបាយអ៊ុនវ៉ាន់បាយបាយអូយ follow ខ្ញុំកន្លងលឿនម្លេះមិនដល់មួយម៉ោងផងឡើងជើងអំបាត់អេល្បីម៉េះគ្រាន់ថតជាមួយអ៊ុនវ៉ាន់សោះអញ្ចឹងមានន័យថាខ្ញុំឥឡូវក៏ល្បីគួរសមដែរអូយមានហ្នឹងអីមានហ្នឹងអីមានហ្នឹងអីបងផាបងផាមើលនេះអូយប្រែប្រែមកផ្លែសោះឡើង follow លឿនម៉េះមកអំបាត់អូយល្បីអីយើងនេះបានថតមួយវ៉ាន់អញ្ចឹងណានេះហាក៏ដូចតែបងផាដែរអរគុណនេះអ្នកបងធម្មតាទេស្រីស្អាតតែចិត្តល្អអញ្ចឹងហើយអេយើងឥឡូវក៏ល្បីគូសំដែរចុះបើយើងផុសរូបនេះបជាប្រយោជន៍ភាពរបស់អ៊ុនវ៉ាន់ប្រកាសជាធ្លាក់ចុះហើយយើងនឹងឡើងខ្ពស់ខ្ពស់ជាងនេះមិនលៀនដងអឡូជម្រាបសួរបងសាព័ត៌មានអឡូមានការអីនិយាយមកខ្ញុំចង់ឲ្យបងផ្សព្វផ្សាយព័ត៌មានមួយព័ត៌មានអីគេនងខាងស្ថាប័នខ្ញុំទៅទូផ្សាយតែព័ត៌មានប្រជាពលគេឆ្លុះគ្នានឹងព័ត៌មានក្តៅកហល់កាហាយហ្នឹងណាអូ
ើត្រូវបងត្រូវហើយរឿងនេះហាក៏ប្រភេទអញ្ចឹងដែរពេលផុសទៅធ្វើឲ្យគេក្តៅក្រហាយល្អណាស់អញ្ចឹងចាំផ្ញើតាមជីមែលមកចាបងចាខ្ញុំស្រីស្រីព្រោះតាទាឆ្ងាញ់ត្មងឆ្ងាញ់យុទ្ធមែនតែនហ្មងនំស្រីស្រីព្រោះតាទីនំស្រីស្រីព្រោះតាទីរសជាតិលេខទីដងនំស្រីស្រីព្រោះតាទីរសជាតិនំកោស្លឹកតោឲ្យសិតតែមានរសជាតិឆ្ងាញ់រសជាតិបែបបង្អែមខ្មែរពិតៗនំស្រីស្រីព្រោះតាទីផលិតនៅប្រទេសកម្ពុជាដែលមានក្រុមហ៊ុនដើមនៅសហរដ្ឋអាមេរិកហើយមានឈ្មោះល្បីល្បាញជា100ឆ្នាំមកហើយសម្រាប់អាជីវករចង់កំងនំស្រីស្រីព្រោះតាទីបដំលក់រីបន្តសូមតាក់តងតាមលេខទូរស័ព្ទនេះបងហ្វាកំពុងញ៉ាំអីនឹងអូកំពុងញ៉ាំនំស្រីស្រីព្រូតតេនេះញ៉ាំអត់ញ៉ាំអូបើញ៉ាំនោះតតេទៅតបលុចចំភុយខ្លួនឯងបងហ្វាក្រែបងហ្វាឯងថាស្រីស្អាតចិត្តល្អយអូមែនភ្លេចណែអញ្ចឹងយកទៅញ៉ាំញ៉ាំប៉ុណ្ណឹងគ្រាន់អត់បើមិនគ្រាន់ទេបងឲ្យលុចតេថែមអត់អីទេបងគ្រាន់តាអូអូយអនវ៉ាន់អនវ៉ាន់មិនទៅធ្វើបាបនឹងអនវ៉ាន់អូយលោកអើយមើលស្មានកាត់អីបងហ្វាអូយអនឯងមើលអូយមិនក៏ទៅជាអញ្ចឹងហើយម្នាក់ប្រុសនឹងជាណាគេបងឯងស្គាល់អត់អូយបងក៏មិនដឹងដែរហើយបងក៏មិនដឹងទៀតថាអនវ៉ាន់ទៅមានតំណែងតំណងជាមួយប៉ែអង្គពីងកាតែមកទៅសង្ហាដែរនេះសំចាយទៀតហ្នឹងអូយជិះក្បាលណាលោកអើយអូយមិនគូណែធ្វើអញ្ចឹងទេអនវ៉ាន់អាហេងអាហេងអាហេងបោះចាជូនចាដរនវ៉ាន់ផ្លែតមកចាអូចាដូចតុនជើងមិនខ្មិចទេនេះអើយហើយឱកាសរបស់ឯងហើយអូនលេងអាយដូអាយដូអ្នកទាំងអស់គ្នាចាប់តាមខ្ញុំមកហើយនាំគ្នាត្រឡប់ទៅផ្ទះវិញណាចាអាយដូអាយដូសុំថើបមួយអាយដូអឺណែពួកឯងមកមើលអីហ្នឹងអូអូឈប់កុំត្រូវឡើយត្រូវឡើយឈប់កុំត្រូវអូណែណែអ្នកទាំងអស់គ្នាចាប់សិនអូអ្នកទាំងអស់គ្នាកាត់អីហ្នឹងហើយពួកគេកាត់អីហ្នឹងគ្រាន់តែមើលទូរស័ព្ទហើយទៅជាអញ្ចឹងអស់ទៅអូសាក់បើទូរស័ព្ទមើលមើលអឺមើលនេះអូណែគេថតហ្នឹងអូយជំរាបសួរអនវ៉ាន់ចាអូយអូយដល់មកឃើញអាតានេះអនវ៉ាន់គេល្បីពេញប្រទេសថាបារម្ភអ្នកនេះសង្សារឯងទៅអត់អូអូមែនទេបងខ្ញុំគ្រាន់តែជា fan គាត់តើអូអូហ្នឹងឯងបងអឹមគាត់គ្រាន់តែជា fan របស់ខ្ញុំឯងអូអញ្ចឹងទេអ្ហ៎តែមិនគាត់អ្នកទាំងពីរសិតស្នាងគ្នាម៉េះដល់ថ្នាក់រួចដូចជើងឲ្យគ្នាអូចែបយូរឡើងច្រើនអ្នកចូលមើលឡើង5លាននេះអូអូយអនវ៉ាន់បកស្រាយបន្តិចមកណាអ្នកចង់ដឹងនឹងគេច្រើនហ្នឹងណាហេអូនវ៉ាន់អូនវ៉ាន់អូនវ៉ាន់ចាហ្វេនហ្វេនទាំងអស់គ្នាអូនវ៉ាន់មិនមានការបកស្រាយអ្វីទាំងអស់ឥឡូវរត់ទៅបាត់ទេចាអរគុណសម្រាប់ការចូលមើលអញ្ចឹងកុំភ្លេចចុចសញ្ញាក្រដឹងនិងសັດស្កែម្នាក់មួយផងណាបាយបាយមើលចាំមើលតិចមើលអាយុយឡាយទៅ2នាទីសោះអ្នកមើលអង 5m តែប៉ុណ្ណឹងគ្រប់ទឹកទេចាតោះអូខ្ញុំគួរធ្វើមកទៀតទៅមិនបាច់ភ័យណាបើមានគេសួរយើងប្រាប់គេថាខ្ញុំជាហ្វេនរបស់យើងណា
ត្រឹមជាแฟนបែងដងជាស្នេហាឲ្យធ្វើយ៉ាងណាឬរួលះអារម្មណ៍ស្នេហ៍គេម្នាក់ឯងម្ដងសោចម្ដងលួចយំមិនហ៊ានប្រាប់ចំចំថាស្នេហ៍នំស្រូវសាឡេហ្វ្រូតតាទីចែករំលែកភាពរីករាយជាមួយរសជាតិបង្អែមខ្មែរ